បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាដែលចូលទស្សនាវីដេអូខ្ញុំបាទទាំងអស់គ្នាជាទីមេត្រីបងប្អូនឃើញមានចុងភៅកំពុងតែធ្វើម្ហូបបងប្អូននេះមានមីមានសាច់មានអីគឺកណ្ដាលគឺទស្សនភាពនៃកម្មវិធីប៉ុនមកប៉ុនខួបកំណើតបងប្អូនខួបកំណើតគឺគ្រូចារកាវរហាទឹកថ្ងៃដែលគ្រូចារកាវរហាទឹកគឺថ្ងៃប្រសូតបងប្អូនបាទអញ្ចឹងថ្ងៃនេះគឺលោកបានរៀបចំកម្មវិធីនិមន្តព្រះសង្ឃឆាន់ចំនួនច្រើនអង្គដែរបងប្អូនខ្ញុំអត់កំណត់បានទេអញ្ចឹងនេះគឺសកម្មភាពចុងភៅដែលកំពុងតែធ្វើម្ហូបនៅផ្ទះបាយនៅសាលាបាយបាទមានធ្វើម្ហូបមានកន្លែងមានធ្វើគោឡើងភ្នំគោឡើងភ្នំនឹងមានត្រីក្រហមហើយមាននេះចង្ហាន់ពេលព្រឹកមានមីមានសាច់អីបបហូហែបងប្អូនបាទខ្ញុំបន្តសកម្មភាពទាំងស្រុងនៅក្នុងព្រឹកនេះចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីសកម្មភាពចុងភៅដែលកំពុងតែធ្វើម្ហូបដូចជាព្រះអង្គបាទព្រះសង្ឃដែលគង់នៅវត្តស្វាងគុកគិរាមទទួលចង់បាទភត្តាហារពេលព្រឹកចង្ហាន់ពេលព្រឹកនៅព្រឹកនេះគឺធ្វើជាធ្វើមីបងប្អូនមីបាទមីជាមួយទឹកស៊ុបជាមួយសាច់ជាមួយអីបងប្អូនត្រីដែរអូត្រីនេះអត់ទៅបងប្អូនធំធំមែនទេបាទហើយមានបន្លែមានអីជាហោហែគឺធ្វើហើយធ្វើគោឡើងភ្នំបាទគោឡើងភ្នំឬក៏យ៉ាហនអីហ្នឹងតែគោឡើងភ្នំមានកញ្ច្រានមានអីអញ្ចឹងបងប្អូនពេលចាំតាមដានទស្សនាវីដេអូក្រោយខ្ញុំបន្តបង្ហាញពីសកម្មភាពបាទទស្សនភាពនៃកម្មវិធីបុណ្យបាទនិយាយថាបុណ្យខួបកំណើតថ្ងៃខួបកំណើតថ្ងៃនៃគ្រូចារកាវរហាទឹកលោកបាទប្រសូតបាទនេះគឺទឹកស៊ុបសម្រាប់ដាក់មីអញ្ចឹងបងប្អូនបានទស្សនាទស្សនភាពខ្ញុំថតបង្ហាញនេះគឺខ្ញុំអត់បានអធិប្បាយវាឆ្ងាយយូរទេខ្ញុំនឹងចែកបាទជូនទស្សនីយភាពឲ្យបងប្អូនទាំងអស់ទស្សនាដោយរីករាយទាំងអស់គ្នាបាទឥឡូវជួបរួមទស្សនាទាំងអស់គ្នាបាទសាធុធំបងទៀតមិនធំបាទយ៉ាហោទៅឆាន់មិញអ្ហ៎ខ្ញុំមកអីមកអ្ហ៎អូនមិនស្គាល់
ដាក់អារម្មណ៍ប្រោកិតអត្រលោកប្រោកោ
หายอยากไปเพียรจะทำภาษาเทศไทยสั่งประกาศให้เป็นภาษาไทยตัวหมอคนเดôi cho thom thì giống chưa cho thom thì giống hả Sì, va a te cu. Thank you.
ចាំមិនអោមិនប្រឆាំងអាចារ្យតូចវិញអាចារ្យស្អាតឆាញ់ឆាអបអបស្អាតเสียบาเสียได้หาดเพลียเฮ้ยแทบโดดอยากกินอักเจ็ดทำไมอักไพร์เนี่ยซาบซาบอักเกอร์โรตุสีอยู่ตรงไหนหรอใช่โลทาซาบมีซาบตุกทุกมีซาบซาบเนื้อไงแต่แต่อันนั้นรู้แค่นาแทมเด็ดอ่ะอันนั้นเลยจูหอยจะจูทำปลายทำปลายแต่ก็ต้องลงไปเองใช่ปีจ้าคือทำปลายก็ต้องลงไปสู้ซ่อมเลยจริงแต่เปลี่ยน